យើងនៅតែមានសង្ឃឹមនៅតែមានជំនឿហើយពិសោធន៍ក្នុងពិភពលោកទៅទៀតថាការដោះស្រាយបញ្ហានៃប្រទេសមួយអ្វីដែលគេធ្វើជាការងារដែលធ្វើជោគជ័យហើយមានប្រសិទ្ធភាពគឺការដោះស្រាយរវាងខ្មែរនិងខ្មែរប៉ុន្តែគ្រាន់តែជួយជំរុញឲ្យមានការយកចិត្តទុកដាក់រវាងខ្មែរនិងខ្មែរឲ្យដោះស្រាយបញ្ហាជួនដោយខ្លួនឯងទេចំពោះការអនុវត្តឲ្យមានប្រសិទ្ធភាពគឺវាអាស្រ័យលើខ្មែរនិងខ្មែរដោយយើងមានការពិសោធន៍នៅឆ្នាំ1991ដូចនោះបើទោះបីជាអន្តរជាតិចង់ឲ្យប្រទេសកម្ពុជាមានសន្តិភាពក៏គេត្រូវទាញភាគីទាំងបួននោះឲ្យនិយាយគ្នាដែរដើម្បីដោះស្រាយបញ្ហារបស់ខ្លួនដូច្នេះសង្ឃឹមថាយើងមិនខាតពេលវេលារបស់យើងបន្តឲ្យសភាពការនេះកាន់តែធ្ងន់ធ្ងរតទៅទៀតទេសង្ឃឹមថាមានយន្តការដែលយើងអាចនឹងទៅជែកគ្នាបានដើម្បីនឹងធានាថាការអនុវត្តនយោបាយតបតៃការជំរុញទៅដល់ការបង្កលក្ខណៈនៃការបោះឆ្នោតឲ្យមានយុត្តិធម៌ត្រឹមត្រូវនឹងការមានតាមរយៈការដោះស្រាយបញ្ហានេះជាមួយគ្នាចំពោះអ្នកដឹកនាំយើងមួយចំនួនអរលោកទីនោះនៅមកដល់ទីកម្ពុជាវិញហើយនៅសប្តាហ៍ក្រោយនេះសូមបញ្ជាក់ដែរគឺជាមិនមានបញ្ហាឬភ័យខ្លាចទេយើងដឹងថាមានបេសកកម្មមួយចំនួនបានមានបេសកកម្មទៅហើយការងារមួយចំនួនដែលគណៈបកត្រូវធ្វើការនៅខាងក្រៅក៏មានការងារខ្លះដែរដែលគណៈបកត្រូវឲ្យអ្នកទាំងនោះនៅបន្តក្នុងការជួយពន្យល់ទៅសហគមន៍អន្តរជាតិអំពីស្ថានភាពនៅស្រុកយើងប៉ុន្តែអស់លោកទាំងនោះនឹងត្រឡប់មកវិញនៅពេលឆាប់ខាងមុខនេះដើម្បីបន្តការងាររបស់យើងទៅមុខទៀត